ដោយសារតែរដ្ឋាភិបាលកម្ពុជាបានទុកយុវជនជាធនធានគន្លឹះដ៏មានតម្លៃសម្រាប់អភិវឌ្ឍសេដ្ឋកិច្ចជាតិរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានលើកទឹកចិត្តឲ្យយុវជនទាំងអស់ត្រូវស្វែងយល់ឲ្យបានច្រើនអំពីបញ្ហានៅក្នុងសង្គមថ្លែងនៅក្នុងពិធីបោះជំរំដើម្បីអភិវឌ្ឍយុវជនលើកទី3នៅខេត្តសៀមរាបកាលពីរាត្រីថ្ងៃទី18ខែធ្នូឯកឧត្តមអឹមសិទ្ធិរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានមានប្រសាសន៍លើកឡើងថាយុវជនគឺជាកម្លាំងដ៏ស្រួចដែលរដ្ឋាភិបាលកម្ពុជាបានទុកជាធនធានគន្លឹះដ៏មានតម្លៃបំផុតសម្រាប់អភិវឌ្ឍសេដ្ឋកិច្ចជាតិសង្គមជាតិវប្បធម៌បរិស្ថាននិងការរក្សាសន្តិភាពទាំងបច្ចុប្បន្ននិងអនាគតដែលមិនអាចខ្វះបានដូច្នេះនៅក្នុងឱកាសបោះជំរំនេះបងប្អូនយុវជនទាំងអស់ត្រូវស្វែងយល់ឲ្យបានច្បាស់អំពីសក្តានុពលប្រវត្តិសាស្ត្រទំនៀមទម្លាប់និងប្រពៃណីបំណិនជីវិតនិងបញ្ហានៅក្នុងសង្គមឲ្យបានច្រើនដើម្បីបំពេញសមត្ថភាពបញ្ញាឈានចូលទៅក្នុងទីផ្សារការងារពលគឺបណ្ដុះបុគ្គលិកលក្ខណៈដើម្បីឲ្យក្លាយទៅជាយុវជនល្អក្នុងការចូលរួមអភិវឌ្ឍសេដ្ឋកិច្ចជាតិឯកឧត្តមរដ្ឋមន្ត្រីបន្តទៀតថាបច្ចុប្បន្ននេះមានយុវជនប្រមាណជា 1,000 នាក់បានស្ម័គ្រចិត្តចូលរួមក្នុងការអនុវត្តគោលនយោបាយចាស់សកម្មភាពថ្មីវោហវែងដីធ្លីធ្វើកម្មសិទ្ធិជូនប្រជាពលរដ្ឋដែលសកម្មភាពទាំងនេះសបញ្ជាក់ឲ្យឃើញថាយុវជនបានជួយលើកស្ទួយសេដ្ឋកិច្ចប្រជាពលរដ្ឋនៅតាមតំបន់ជនបទឲ្យកាន់តែល្អប្រសើរឡើងថែមទៀតសូមបញ្ជាក់ថាយុវជនដែលបានមកចូលរួមបោះជំរំលើកទី3នៅខេត្តសៀមរាបនេះមានចំនួន272នាក់មានរយៈពេល10ថ្ងៃដែលគិតចាប់ពីថ្ងៃទី17ដល់ថ្ងៃទី26ខែធ្នូឆ្នាំ2012ហើយនៅក្នុងរយៈពេលនេះយុវជននឹងធ្វើការងារមួយចំនួនពាក់ព័ន្ធនឹងសង្គមជាជួយជ្រោមជ្រែងប្រជាពលរដ្ឋសម្អាតបរិស្ថាននៅរមណីយដ្ឋានភ្នំគូលែននិងរៀបចំការច្នៃប្រឌិតជាដើម។